ស្រុកចំនួន8នៅក្នុងខេត្តសិមរៀបកំពុងតែរងគ្រោះដោយសារតែចំនួនទឹកភ្លៀងគណៈដែរអាជ្ញាធរខេត្តបានអំពាវនាវដល់ពលរដ្ឋទាំងអស់បងកាលើការប្រុងប្រយ័ត្នឲ្យបានខ្ពួរបងប្អូនជាទីគ្រប់របរអែនពពន់ជាមួយនៅក្នុងខេត្តសិមរៀបនៅពេលថ្មីថ្មីនេះកំពុងតែកាមានករណីទឹកជំនន់លេខដោយសារតែចំនួនទឹកភ្លៀងនៅក្នុងការជំនន់លេខនេះផងដែរគឺសមត្ថកិច្ច local បានធ្វើការជួយដល់បងប្អូនប្រជាពលរដ្ឋ ហើយអញ្ញាធម៌ក៏កំពុងតាអំពីវនៀវដល់បងប្អូនប្រជាពលរដ្ឋដែលនៅតំបន់ទឹកលេខសូមមេត្តាប្រងប្រយ័ត្នឲ្យបាលិជ្រើគួរតែរោគទីទួលមានសុខភាពដើម្បីការពារដូច្នោះកុំអោយប្រិយមិត្តរបស់យើងរង់ចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្តទៀតខេតសៀមរាប បាយងទៅតាមការចោទសាយរបស់មន្ត្រីពលរដ្ឋខេត្តសៀមរាបនៅក្នុងថ្ងៃទី22ខែកញ្ញាឆ្នាំ2022បានឲឹងថាបាយងទៅតាមរបាយការណ៍របស់លេខាធិការរដ្ឋាននៃគណៈកម្មាធិការគ្រប់គ្រងគ្រោះមន្ត្រ័យខេត្តសៀមរាបបានបញ្ជាក់ថាក្រោយពេលដែលមានការរៀបចំការពីពរពរជៀសឲផុតពីករណីចំនួនទឹកភ្លៀងដែលធ្លាក់មកពី លើជាបន្តបន្ទាប់ចាប់ពីថ្ងៃទី17ដល់ថ្ងៃទី21ខែកញ្ញាឆ្នាំ2022នេះហើយចំនួនទឹកភ្លៀងបានបណ្ដេតបណ្ដោយធ្វើឲ្យប៉ះពាល់ដល់ភូមិចំនួន150ភូមិនៃឃុំចំនួន31ឃុំនៅក្នុងស្រុកចំនួន8មានដូចជាស្រុកស្រីស្នំស្រុកក្រឡាញ់ស្រុកជីក្រែងស្រុកអង្គជុំស្រុកវ៉ារិនស្រុកពួកស្រុកសុតនិគម នឹងស្រុកប្រាសាទបាគងនៅក្នុងនោះផងដែរក៏បង្កឲ្យមានផលប៉ះពាល់ដល់ប្រជាពលរដ្ឋចំនួន2906គ្រួសារនៅក្នុងនោះគឺលេខប៉ារវេនទេកម្រិតស្រាលចំនួន1760ខ្នងនិងកម្រិតធ្ងន់ចំនួន29ខ្នងហើយមានប្រជាពលរដ្ឋចំនួន4គ្រួសារដែលត្រូវបានចំលះចាញ់ដោយខ្លួនឯងនៅជាមួយនឹង សកម្មភាពបងប្អូនដែលចិត្តចិត្តនឹងដោយឡែកប្រជាពលរដ្ឋដទៃទៀតពុំតាន់បានដល់គម្រិតដែលត្រូវបានជំលឿននៅឡាយទេរបាយការណ៍បញ្ជាក់បានឋានក្រៅតែពីផលប៉ះពាល់លំនៅឋាននិងប្រជាពលរដ្ឋហើយនោះទឹកចំនួននេះក៏ធ្វើឲ្យមានការប៉ះពាល់ដល់ករណីនៅក្នុងរដូវស្រូវពង្រោះមួយចំនួនត្រូវបានខូចរហូតដល់6125ហតតាហើយដំឡើងចំនួន 15578ហតាលេខទីធ្លាសាលារៀនចំនួន33កន្លែងនិងលេខប៉ារវេនមណ្ឌលសុខភាពចំនួន4កន្លែងអាគាររដ្ឋបាលឃុំប៉ោះរដ្ឋបាលនិង7កន្លែងលេខប៉ារវេនចំនួន6កន្លែងនិងលេខផ្លូវប្រវែងប្រមាណជា78426ម៉ែត្រនិងខົດខាតប្រវែងរហូតដល់2000 366ล้านเลขทนงตนบทนงประลายประไหว19223ล้านเงินคอยขาดประไหวคอยขาดនោះគឺមានផ្លូវប្រមាណជា95ล้านនិងเลขสเปนจํานวน1កន្លែងคอยขาดประไหว10ล้านនិង ធ្វើឲ្យមានការបាត់បង់ទ្រព្យសម្បត្តិមួយចំនួនដោយជិគូលក្របីនិងក៏ដូចជាមន្តាចែកឆ្មាចดำបន្ទាប់ពីមានករណីទឹកចំនួនកើតមានឡើងលេខាធិការរដ្ឋាននៃគណៈកម្មការគ្រប់គ្រងក្រុមមន្ត្រាយខេតបានចែងនៅផ្សារជូនដំណឹងតាមរចនាប្រព័ន្ធចំនួន129ដល់បងប្អូនប្រជាពលរដ្ឋនិងសាធារណជននៅក្នុងភូមិផ្សា ក្លាស់នៅខេត្តសៀមរាបដែលមានដូចជាលក្ខណៈត្រៀមបម្រុងនិងលក្ខណៈដាក់បដាតាមដាននិងបង្កើនក្នុងការយកចិត្តទុកដាក់ប្រងប្រយ័ត្នឲ្យបានខ្ពស់ដើម្បីជាវៀងឲ្យបានផត់នៅក្នុងឆ្នាំ2022ដែលកម្ពុជាកំពុងតែបន្តតទៅរងគ្រោះដោយជ្រលងសម្ពាធទៀតហៅកាត់ថា IT season របៃការបញ្ tham ថាជាមួយនឹងគ្នាពីផងដែររដ្ឋបាលខេត្តសៀមរាបលោកបានសាការជាមួយនឹងគណៈកម្មការ សាខាកាត់ក្បត់កំហុសកម្ពុជានៃខេត្តនិងអាញាធិរក្រងស្រង់និងឃុំសង្កាត់បានចុះទៅពិនិត្យមើលស្ថានភាពទឹកជំនន់ក៏ដូចជាផលប៉ះពាល់ដំណាំផ្សេងៗរបស់ប្រជាពលរដ្ឋផងដែរដូចនៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម subscribe នឹងឡា